បាទសួស្តីអ្នកគ្នាបាទថ្ងៃនេះភ្លេងមកមើលយូរមិញបាទ លេង លេងយើងមកតំហឹងមកដល់ហើយបាទរវល់មួយថ្ងៃពីរថ្ងៃឥឡូវឧបករណ៍គួយច្រើនហើយហើយមិនធម្មតាទេគ្នាហើយឧបករណ៍យើងមួយមួយស្រាប់ទុះហ្នឹងទុះឆ្លងអស់លេងហើយព្រីភ្លើងអីក៏ខ្ទេចអស់លេងដែរមួយនឹងកូន adapter របស់យើងអា PE របស់យើងអា PE ខ្ទេចអស់លេងមកឃើញឃើញឆេះខ្ទេចអស់ហើយជាមួយ router របស់យើង RB 2011ក៏ខូចដែរយើងត្រូវដូរដាក់ថ្មីយើងយកមកស្គួរហើយជាមួយនឹងអឺ media converter របស់យើងក៏ទៅដែរអ្នកគ្នាហើយជាមួយនឹង adapter 2 3ទៀតមានបញ្ហាទាំងអស់បាទ សាហាវមែនទេបាទម៉ាមីនេះគឺធ្ងន់ធ្ងរមែនទេអ្នកនេះត្រូវដូរច្រើនហើយ